សូមអនុមោទនាចត្តារោធម្មាវត្តន្តោធរគឺពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈពរទាំងឡាយ4ប្រការនេះសូមប្រគេនថ្វាយចំពោះព្រះសមថៈព្រះសិលសមថោបុត្រសុភ័ណ្ឌព្រះវិន័យធោអនុគុណស្រុកកដាស្ទឹងសូមថ្វាយចំពោះរាធិតោឯកវណ្ណរាសាវតបញ្ញោឆេងសាវរិទ្ធព្រមទាំងបកណាម្ចាស់គ្រប់ព្រះអង្គមួយអន្លើដោយអិសរាតបតីសម័យទៀនប្រធានដំបនលោកអាចារ្យគណៈកម្មការកូនចៅបុត្រីបុត្រាប្រសាបង្កើតទាំងអស់ព្រមទាំងសមាគតមិត្តឧបាសកឧបាសិកាសៃលវណ្ណសៃតបតីដែលបានអញ្ជើញមកចូលរួមកម្មវិធីបុណ្យចម្រើនបច្ចុប្បន្ននិងបច្ច័យ4ប្រគេនចំពោះព្រះរាជគុណឧត្តមដែលមានបច្ចុប្បន្នមានអាយុ89ព្រះវស្សាគង់នៅវត្តវិហារបិទមាសទីកន្លែងនេះគឺជាទីកន្លែងកំណើតនៅភូមិតាំងរស្័យឃុំពុទ្ធសរស្រុកបទីខេត្តតកែវឥឡូវនេះដែលមានការបដូចផ្ដើមទំនុកបំរុងមានការជួយជ្រុំជ្រែងអំពីសំណាក់ព្រះសិលសមថោបុត្រសុភ័ណ្ឌព្រះវិន័យធោស្រុកកដាស្ទឹងជាបចារតិកាវត្តវិហារបិទមាសរួមជាមួយនឹងបុត្រីបុត្រាប្រសាបង្កើតទាំងអស់ក៏បានបង្កើតនៅបុណ្យចម្រើនបច្ចុប្បន្ននិងបច្ច័យ4នៅកាលនេះក៏បានអរតនាខ្ញុំប្រគនាអាត្មាភាពទាំង3ព្រះអង្គមួយព្រះអង្គដែលកំពុងតែនៅកដាលនេះច្បាក់បិទមាសមកព្រះអង្គទៀតនៅខាងស្ដាំសាវតបញ្ញោឆេងសាវរិទ្ធបច្ចារតិកាវត្តកោះខ្នុលខាងជើងវត្តតលេបទីខាងជើងតលេបទីស្រុកកដាស្ទឹងមួយទៀតនៅខាងឆ្វេងគឺរាធិតោឯកវណ្ណរាសំដេចស្នើចណាញោមសំដេចទៅស្ងើចមានន័យថាអត់ចេះស្ងរីងស្ងួតសើចរហូតញឹមរហូតគង់នៅវត្តវិហារត្រាញ់បាទនៅខាងត្បូងវត្តវិហារបិទមាសឥឡូវនេះមានភិរិយអ្នកងារទាំង3ព្រះអង្គសម្ដែងពធទេសនាក្នុងកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នបច្ច័យ4ប្រគេនបដិជ្ជគុណឧត្តម
ក៏ប៉ុន្តែមុននឹងសម្ដែងទាំង3ព្រះអង្គសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ប្រកតនាម្ចាស់គ្រប់ព្រះអង្គមួយលើដោយញាតញោមអិសរាតបតីសម័យទៀនប្រធាននិដាំបុណ្យក៏សូមអធិស្ឋានពធទេសនានាវេលាឱកាសបនេះមិនបែបសង្កេយនីទេបច្ឆាវិស័យនីដោយយើងនៅមានកម្មវិធីច្រើនទៀតឥឡូវនេះបែបបច្ឆាវិស័យនីដោយមានខ្ញុំកូណាអាត្មាភាពជាអ្នកសម្រួលសម្រាប់សម្រួលក្នុងកម្មវិធីនៃពធទេសនាភោសាតវោសាតសប្បរៈទាំងឡាយសុបមៈស្ដុវរមង្គលាជាយាតរេស្ថិតនៅក្នុងថ្ងៃសៅរ៍7កើតខ្នើតខែពិសាឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2561ត្រូវថ្ងៃទី21ខែមេសាឆ្នាំ2018ញាតិញោមពុទ្ធបរិស័ទនៅត្រង់កន្លែងសក្ការៈនេះញោមខ្លះក៏បានជ្រាបញោមខ្លះក៏មិនបានជ្រាបឆ្នាំរកាឆ្នាំចបានកន្លងផុតទៅឥឡូវឆ្នាំអីញោមឆ្នាំចចុះមុនឆ្នាំចរកាមានន័យថារកាចអញ្ចឹងមុនចរកាអញ្ចឹងនៅក្នុងសក្ការៈនេះពពុទ្ធសក្ការៈអត់តន់កន្លងទេតែឆ្នាំចចូលមកនៅក្នុងសម្រាប់ទេសៈក៏ប៉ុន្តែពុទ្ធសករាជនឹងអត់តន់ដំណងទេណាចំណពញាតញោមបានជ្រាបពេលខ្លះពោក្រាមខ្លះហ្នឹងឲ្យតែបានធ្វើចូលឆ្នាំហើយចសម្រិទ្ធស័កពុទ្ធសករាជ2561មិនតន់ចូលដល់ទេក៏បានអរតនីខ្ញុំបគុណាអាត្មាភាពទាំង3ព្រះអង្គសម្ដែងពធទេសនាថ្ងៃ7កើតខ្នើតខែពិសាឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2561ហើយដែលមានលោកសម័យទៀនប្រធានដើមបុណ្យសូមមានបដិជ្ជគុណសិលៈសមថោបុត្រសុភ័ណ្ឌព្រះវិន័យធរអនុគុណស្រុកកដាស្ទឹងបចារតកាវត្តវិហារបិទមាសឧបាសិកាឧច្ចវណ្ណៈឧបាសកហ៊ុនហេងព្រមទាំងបុត្រលោកឧច្ចប៊ុនថនលោកឧច្ចប៊ុនថាតនិងភរិយាព្រមទាំងបុត្រលោកទីកន្ធីអ្នកស្រីហេងកន្ធាព្រមទាំងបុត្រលោកហេងប៊ុនហៈកញ្ញាហេងសៃណិចដែលអ្នកទាំងអស់ព្រមទាំងបដិជ្ជគុណជាសាច់សាលោហិតជាកូនកូនបង្កើតកូនប្រសាចៅប្រុសចៅស្រីបានបរិទ្ធធ្វើនៅកម្មវិធីបុណ្យ
ឲ្យឈ្មោះថាចម្រើនបច្ចុប្បន្ននិងបច្ច័យ4ប្រកេនបដិជ្ជគុណឧច្លំញាតិញោមពុទ្ធបរិស័ទទាំងឡាយក្រែងលោកខ្ញុំបកូនណាអាត្មាភាពទាំង3ព្រះអង្គសម្ដែងទៅហើយលើសលុបខ្វះខាតយ៉ាងណាព្រោះក្តីមិនព្រោះក្តីចាប់ទុកថាធ្វើមុខនឹងអញ្ញមញែមលើកទឹកចិត្តបណ្ដៃជាដៃជាបច្ចាវតិកាវត្តកោះខ្នលឆេងសោវរិទ្ធនឹងអញ្ញមទៅញោមហើយនឹងព្រះមហាសំណើចឯកវណ្ណរារាធិតោអញ្ញមអញ្ញមលើកទឹកចិត្តព្រោះទីទឹកដីនេះយើងស្រុកអាត្មាដូចគ្នាអីពីព្រះអង្គមុនមកពីកន្ទុកកញ្ជើងកម្លៃកញ្ជើងលោកថាអីមកបាទីម្ដងអ្នកស្ដាប់ធម៌មុខជូអញ្ចឹងសើចត្មងថាកុំអញ្ញឹមអញ្ញឹមណាអោមមហាអញ្ញឹមមកអញ្ញឹមអញ្ញឹមទៅស្រស់ស្រាយមុខអញ្ញឹមអញ្ញែមចាប់បឋរទេសនាហូបបបនោះណាហូបបបនមោតស្សៈបកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈបកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនត្យស្សៈវន្តេមេទូលបង្គំខ្ញុំម្ចាស់សំលើកកោប្រណមអញ្ជលីនមស្ការចំពោះគុណបរតនត្រៃទាំងឡាយ3ពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងយ៉ាងក្រៃលែងឯតោបរាងអយ៉ាងធម្មទេសនាំងទេសិសាមិទិតិ2បទនមស្ការសន្តរកថាជីវប្រវត្តិនិងព្រំនេះទៅខ្ញុំបកូនណាអាត្មាភាពបែងចែកនៃពធទេសនាបែបបច្ឆាវិសាជនី1ប្រកេនទៅព្រះអង្គមហាសំណើចរាធិតោឯកវណ្ណរាបច្ច័យ4ហើយញោមញ៉ាយស្ដាប់ហើយទៅវិញមហាសំណើចអាត្មាហ្នឹងគង់នៅវត្តវិហិត្រាញ់សំដែងបច្ច័យ4មកព្រះអង្គទៀតសាវតបញ្ញោឆេងសាវរិទ្ធប្រកេនទៅចម្រើនបច្ចុប្បន្នចុះអាកដាលនឹងនិយាយពីអីញោមថាសរុបអានិសង្ឃកូនចៅបុត្រីបុត្រាប្រសាបង្កើតដែលបានធ្វើអស់លុយកប្រកាសច្រើននឹងដល់បានអីស្រែនៅខាងកើតស្រែនៅខាងលិចហេកដាលនឹងភ្លឺទុកទឹកដើម្បីកុំឲ្យទឹកវិជ្រាបអញ្ចឹងទូលព្រះបង្គំខ្ញុំកណាម៉ាច់ចាត់តាំងនាមថារបៀបម៉ាច់ទេព្រោះបានទទួលតាំងពីថ្ងៃមុនមកឯទូលបង្គំខ្ញុំកណាអាត្មាភាពហ្នឹងអត់ដឹងថាទេក្រែ3ណាមិនដឹងក្រែ3មកចៃមកទេវាខ្លាចព្រះអង្គពីព្រះអង្គពីខាងជើងមកម្ចាស់ថ្លៃមើលមៀតអញ្ញមឯងមើលមៀតខណៈគៀបជាប់ណ៎គៀបឆ្វេងគៀបស្ដាំមានទៅបលាស់ណាក្រោយទៅអ្នកទៅអាបង្អែកនេះមានទៅមុខទៅមុខបុកមួយកាមេរ៉ាគេទៀត
មិនដឹងទៅបន្លោះណាឥឡូវហ្នឹងញោមដាច់ចិត្តអង្គុយកដាលសុំគេអង្គុយកដាលហើយក៏អត់ចេះធរអីគេទេណាញោមណាញោមដូចយើងពងហូបទឹកហ្នឹងសប្បាយចិត្តអញ្ចឹងប្រកេនប្រប៉ុណ្ណឹងឥឡូវនេះខ្ញុំបកូនណាអាត្មាភាពចង់សួរខាងឆ្វេងមុនបច្ច័យ4តើបច្ច័យ4ហ្នឹងមានន័យអ្វីហេតុអីបានជាគេយើងកូនចៅលោកតាឡាំព្រមទាំងសិលសមថោបុត្រសភ័ណ្ឌហ្នឹងខំធ្វើដែរឲ្យលោកតាអ៊ូចឡាំបច្ចុប្បន្ន89បើមិនធ្វើបច្ច័យ4ទេតើកូនចៅប្រុសស្រីគាត់ទៅទិញខោអាវនំណែកត្រីសាច់តែស្ករទៅដោះគោមិនធ្វើអស់លុយអញ្ចឹងតើបានបានហើយទៅបើបានបានរបៀបម៉េចបើមិនបានបានរបៀបម៉េចមានន័យប្រមាណប៉ុណ្ណេះសូមឲ្យព្រះអនុថែនឹងរាយសេចក្តីដើម្បីឲ្យញាតិញោមប្រកណ្ណាម្ចាស់គ្រប់អង្គឲ្យបានជ្រាបសូមរតនីទៅរួចអត់ណានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធញ្ចធម្មញ្ចសង្ឃញ្ចអតរេណនមាមិខ្ញុំប្រកករណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈកៅគឺព្រះពុទ្ធ1ធម្មរតនៈកៅគឺព្រះធម៌1សង្ឃរតនៈកៅគឺព្រះសង្ឃ1ដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះសរីរៈកតញ្ញាណបរិជាគណៈថ្នាក់កតយុទីប្រសាទតោសម្ដេចព្រះគមហាសង្ឃរាជាធិបតីទេពងនៃបរិជាណាចក្រកម្ពុជានិងជាព្រះគ្រូព្រះវិន័យធើអនុគុណស្រុកបទីជាទីសក្ការៈសូមនមស្ការចំពោះព្រះគ្រូសិលៈសមថោព្រះគ្រូវិន័យធើអនុគុណស្រុកបទីនឹងជាប្រគ្រូបច្ចោតកាវត្តវិហារបិទ្ធមាសហើយជាព្រះប្រធានអធិបតីក្នុងពិធីបុណ្យបច្ច័យ4នេះសូមនមស្ការក្រាបថ្វាយបង្គំដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះលោកម្ចាស់ប្អូនសាវតបញ្ញោឆេងសាវរិទ្ធប្រគ្រូចោតកាវត្តកោះខ្នុលនឹងជាទីរាប់អានសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់ជានឹងបដិគិហកៈនៅក្នុងពិធីបុណ្យបច្ច័យ4នេះសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទសម័យទានប្រធានបុណ្យគ្រប់រូបក្នុងនេះមានលោកម្ចាស់តាពនាមអ៊ូចឡាំដែលជាប្រធិបតីនៅក្នុងវេលាឱកាសពេលនេះនឹងញាតិញោមបានស្ដាប់នឹងការសម្ដែងពធទេសនានឹងជារបៀបបុច្ឆាវិសច្ចនីក្រេ3
ដែលផ្ដួចផ្ដើមដោយនឹងលោកម្ចាស់និងព្រះសរិរកតញ្ញាណព្រះអង្គបានបរិយាយខាងដើមហើយនឹងថាពិធីបុណ្យនេះជាពិធីបុណ្យបច្ច័យ4ចម្រើនបជនដែលទឹកបតីជ្រះថ្លារបស់លោកម្ចាស់បងបុត្រសុផនដែលលោកតែងតែមានព្រំវិហារធរនឹងជាពិសេសគឺមេត្តាធរនឹកឃើញបដាយចប្រគុណពនាមឧច្ឡំដែលព្រះអង្គមានវិវត្តតនីការបជនមាយុ89ឆ្នាំហើយនឹងហើយកូនចៅប្រុសស្រីទាំងអស់ក៏បានរួចរួមរួមគ្នាដើម្បីធ្វើបុណ្យចម្រើនបជនប្រគេនដល់ព្រះអង្គនឹងឲ្យលោកម្ចាស់តានឹងឯងបានឃើញនឹងដោយមង្សចក្ខុនឹងថ្ងៃនេះតាមអាត្មាសង្កេតមើលឃើញថាព្រះអង្គមានទឹកបតីនឹងរីករាយជ្រះថ្លាណាស់នឹងដោយប្រសងគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទនៅក្នុងភូមិទាំងអស់បានរួបរួមអបអរសាទរអនុមោទនារួមចំណែកជាមួយក្រុមគ្រួសារម្ចាស់ទៀនប្រធានបុណ្យគ្រប់រូបទាំងអស់ផ្ដើមធ្វើបុណ្យចម្រើននៅបជនមាយុនឹងមានការស្រោចស្រពសុគន្ធវេរីនឹងដោយមានប្រសងគ្រប់ព្រះអង្គបានស្វាធ្យាយពុទ្ធជ័យមង្គលនឹងប្រគេនពរដល់លោកម្ចាស់តាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់យើងបានចូលរួមក្នុងពិធីបុណ្យនេះគឺមានភាពចម្លែកខុសប្លែកអំពីបុណ្យផ្សេងផ្សេងនឹងដោយសារអីបុណ្យចម្រើនបជននេះយើងធ្វើប្រគេនចំពោះប្រសង់នឹងហើយធ្វើប្រគេនចំពោះប្រសង់ហ្នឹងมันបានធ្វើនៅវត្តទេធ្វើនៅកន្លែងភូមិឋានទីទឹកដីស្រុកកំណើតផ្ទាល់នឹងដែរកូនចៅប្រុសស្រីរួមជាមួយលោកម្ចាស់បងបានរៀបចំពិធីបុណ្យនេះនឹងប្រគេនហើយសូមប្រគេនពរដល់លោកម្ចាស់តាចាប់ផ្ដើមពីពេលនេះតរៀងទៅដោយអំណាចបុណ្យកុសលកូនចៅជាពិសេសគឺប្រគ្រូចាតកាវត្តវិហារបិទ្ធមាសដែលលោកមានបតីប្រកបដោយព្រំវិហារធរធ្វើបុណ្យបច្ច័យ4ចម្រើនបជននេះប្រគេនដល់ព្រះអង្គសូមឲ្យព្រះអង្គមានបជនមាយុនឹងយឺនយូរជាងរយប្រវសាហើយសូមបុណ្យកុសលដែលលោកម្ចាស់បងបានធ្វើប្រគេននេះនឹងបានអានិសង្ឃនឹងហុចចូលមកដល់លោកម្ចាស់បងនឹងឯងសូមឲ្យបានប្រកបតាសេចក្តីសុខបជនមាយុយឺនយូរដូចជាលោកម្ចាស់តាដែរសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អនុមោទនាចឹងក្នុងវេលាឱកាសពេលនេះនឹងការសម្ដែងពធាទេសនាព្រះមហាថេរលោកបានចែកជារបៀបពីចំណែកនឹងព្រោះបុណ្យនេះមានបុណ្យបច្ច័យ4និងបុណ្យចម្រើនបជន
ចឹងសំណួរទី1សួរខ្ញុំបករណាអាត្មាភាពដើម្បីឲ្យសំដែងវេញែកអត្តន័យនៃបុណ្យបច្ច័យ4រីឯបុណ្យស្រោចស្រពក្រន្ធវេរីចម្រើនបជនទុកប្រគេនដល់ម្ចាស់ប្អូនបច្ចាតកាវត្តកោះខ្នុលដើម្បីសំដែងខាងក្រោយអញ្ចឹងជាទូទៅញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងមិនថាប្រសងមិនថាយើងជាកុហកទេកើតមកក្នុងលោកនេះគឺយើងមានបច្ច័យទាំងឡាយ4នឹងឯងជាទីអាស្រ័យពំនាក់គ្រប់អង្គគ្រប់គ្នាទាំងអស់ព្រោះមនុស្សយើងកើតមកបកាណាគ្មានបច្ច័យទាំង4ទេมันអាចមានជីវិតរស់នៅបានឡើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាបច្ច័យទាំងឡាយ4នេះគឺជាញ៉ាំងនៅជីវិតរបស់សត្វឲ្យបានចម្រើនឲ្យមានជីវិតរស់នៅនិងអាស្រ័យដោយបច្ច័យទាំងឡាយ4បកាណាគ្មានបច្ច័យ4សត្វទាំងឡាយមិនអាចមានជីវិតរស់នៅបានអញ្ចឹងបានក្នុងវេលាឱកាសពេលនេះកូនចៅប្រុសស្រីរួមជាមួយលោកម្ចាស់បងនឹងឯងបាននឹកឃើញចំពោះនឹងការចម្រើននៅវ័យរបស់លោកម្ចាស់តានឹងឯងកាន់តែច្រើនឡើងហើយអញ្ចឹងយើងទាំងអស់គ្នាកូនចៅប្រុសស្រីអ្នកឃើញអំពីការចម្រើននៅបច្ចុប្បន្ននឹងឯងច្រើនក៏បាននឹករលឹកនឹកឃើញបំពេញនៅពិធីបុណ្យនឹងបច្ច័យ4ហើយបច្ច័យ4នេះមិនមែនជាប្រយោជន៍បច្ចុប្បន្នទេញាតិញោមធ្វើក្នុងឱកាសពេលនេះគឺជាសម្បរាយកថាប្រយោជន៍នឹងគឺប្រយោជន៍ទៅកាន់ប្រលោកព្រោះអ្នកឃើញថាប្រយោជន៍បច្ចុប្បន្នការបូជានឹករលឹកចំពោះគុណមេត្តាបិតាកូនចៅទាំងអស់បានធ្វើគ្រប់គ្នាហើយជាពិសេសទៅទៀតហ្នឹងគឺបុណ្យកុសលដែលបានបុណ្យច្រើនបំផុតហ្នឹងពេលដែលលោកឪពុកមានបតីចង់ស្វាងប្រភ្នួសក្នុងព្រះសាសនាហ្នឹងកូនចៅទាំងអស់បានដង្ហែនឹងលោកឪពុកនឹងបានបួសក្លាយទៅជាព្រះភិក្ខុនឹងជាសក្ខ្យបុត្ររបស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាបុណ្យមួយចំណែករបស់កូនប្រុសកូនស្រីហើយដល់មួយចំណែកទៀតក្នុងឱកាសពេលនេះដែលនឹកឃើញថាលោកឪពុកជីតានឹងឯងនឹងបានចម្រើនបជននឹងច្រើននឹកឃើញថាគ្មានអីដើម្បីជាការតបគុណនឹងគឺមានតការៀបចំចាត់ចែងនៅទេវវត្ថុគឺបច្ច័យទាំងឡាយ4នឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាប្រយោជន៍ដកដកដំជាអរិយទ្រព្យទៅកាន់ប្រលោកខាងមុខដែលមនុស្សទាំងឡាយគប្បីគោរពគប្បីធ្វើគ្រប់គ្នាទាំងអស់នឹងបូជាគុណនេះគឺបូជាដោយធម្មឧបឋានៈនឹងតែកូនចៅប្រុសស្រីទំនុកបំរុងមេត្តាបិតាចាស់ជរាចិញ្ចឹមបីបាច់ថែរក្សារហូតមានឱកាសធ្វើបុណ្យនឹងឯងដើម្បីប្រគេនឲ្យព្រះអង្គនឹងមើលឃើញក្នុងបច្ចុប្បន្ននេះ
និងទំនុកបំរុងមេត្តាបេតាហ្នឹងដោយធម្មឧបដ្ឋានអ្នកគឺយើងឧបត្ថម្ភទំនុកបំរុងមេត្តាបេតាទៅតាមពធនិងគុណធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាទីពឹងពំនាក់របស់សត្វលោកនឹងព្រះអង្គញាតិញោមវៃវត្តនីការបជន89ប្រវសាហើយគ្មានទីពឹងអ្វីក្រៅអំពីបុណ្យទេអញ្ចឹងបានព្រះអង្គពេលដែលកូនចៅប្រគេនត្រៃចីវរអំបញ្ញមិញនឹងព្រះអង្គលោកឲ្យអាវាតនឹងឲ្យកូនចៅទាំងអស់មានចិត្តជាសមាទិដ្ឋិនឹងឲ្យបានសន្សំជាប្រយោជន៍នៅអំពើល្អទាំងឡាយក្នុងបច្ចុប្បន្នឲ្យបានច្រើននឹងទឹកប្រតីព្រះអង្គហ្នឹងគឺព្រះអង្គចង់ឲ្យកូនចៅប្រុសស្រីទាំងអស់ហ្នឹងឯងដើរទៅតាមផ្លូវល្អដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាវុទ្ធិកុលังសុពតតវុទ្ធិកុលังហ្នឹងគឺដើម្បីឲ្យកូនចៅប្រុសស្រីទាំងអស់คลายទៅជាកូនល្អនឹងរមែងញ៉ាំងនៅកត្តយោពូចពងវងត្រកោរបស់ខ្លួនឲ្យបានខ្ពង់ខ្ពស់ថ្លៃថ្នូរឧត្តុងឧត្តមសំប្រសើរហ្នឹងហើយពេលណាដែលកូនចៅប្រុសស្រីគ្រប់គ្រប់គ្នាទាំងអស់នឹងញ៉ាំងនៅគុណតម្លៃមេត្តាបៃតាប្រព្រឹត្តខ្លួនជាបុត្រល្អនឹងជាបុត្រដែលដើរទៅតាមគំរូមេត្តាបេតាអញ្ចឹងឃើញថាមេត្តាបេតាទាំងឡាយនឹងរមែងតែងមានសេចក្តីរីករាយសប្បាយចិត្តនឹងសប្បាយចិត្តត្រង់ពេលដែលកូននឹងបានគោរពធ្វើតាមនឹងអនុជាតបុត្រនឹងញាតិញោមអនុជាតបុត្រនឹងគឺសំដៅទៅលើកូនណាដែលមេត្តាបេតាហាមប្រាមដឹកនាំនឹងចេះធ្វើតាមគោរពតាមនឹងឲ្យឈ្មោះអនុជាតបុត្រហើយក្រាន់តែមេត្តាបៃតាណែនាំបែរទៅមានកំហឹងញាតិញោមណាបច្ចុប្បន្នហ្នឹងអនន្តរិយកម្មច្រើនណាសង្គម Facebook ញាតិញោមហ្នឹងគាត់អាត្មាមើលក្នុងមួយខែហ្នឹងអនន្តរិយកម្ម2នាក់ប្រុសមួយស្រីមួយកូនប្រុសនោះគឺកាប់ម្ដាយនិងសម្លាប់ហើយកូនស្រីនោះកាប់ឪពុកសម្លាប់ហ្នឹងឪពុកគាត់តែសម្រាមកំពុងតែសម្រានវិញកូនស្រីនឹងមកលក់ឆៃថាវនឹងបាត់លុយតែ3,000ណាញាតិញោមអត់មានសួររឿងអីទេមកដល់កាប់ឪពុកស្លាប់ភ្លាមភ្លាមចោតឪពុកនឹងលួចលុយ3,000រៀលឯកូនស្រីនឹងអាយុ31ឪពុក66ឆ្នាំហ្នឹងហើយញាតិញោមគិតមើលហើយសម័យពុទ្ធកាលអនន្តរយកម្មមិនសូវសម្បូរទេហ្នឹងដល់បច្ចុប្បន្នហ្នឹងច្រើនអញ្ចឹងលើកឡើងអំពីប្រពុទ្ធកាដែលព្រះអង្គសម្ដែងជាពិសេសគឺអាវាតរបស់លោកម្ចាស់តាឲ្យកូនតូនអមាញ់មិញហ្នឹងឲ្យคลายធ្វើខ្លួនជាបុត្រល្អហ្នឹងគឺញ៉ាំងនៅប្រយោជន៍សង្គមនឹងឯងឲ្យបានចម្រើននិងឲ្យសង្គមនឹងគេរាប់អានគោរពនិងស្រឡាញ់យើងជាពលរដ្ឋល្អក្នុងភូមិឃុំស្រុកខេត្តរបស់ខ្លួនចឹងមេត្តាបៃតាហ្នឹងគឺរមែងតែមានទឹកចិត្តរីករាយសប្បាយអញ្ចឹងព្រះអង្គសម្ដែងថាបុត្រដែលបានធ្វើតាមគោរពតាមនៅអាវាតមេត្តាបៃតានេះគឺឲ្យឈ្មោះថាអនុជាតបុត្រហ្នឹងហើយយើងធ្វើសេចក្តីល្អហ្នឹងចម្រើនតបគុណចំពោះមេត្តាបៃតាឲ្យបានច្រើននឹងព្រោះព្រះអង្គលោកខំនឹងខំបំ
បំពេញនៅចរិយារបស់លោកនឹងដែលបានបួសក្នុងព្រះសង្ឃនឹងឯងឲ្យមានគុណធម៌ដើម្បីប្រាថ្នារួចខ្លួនឲ្យផុតនៅសេចក្តីទុកក្នុងលោកនេះចឹងបានដឹកនាំកូនចង់ឲ្យធ្វើតាមជាពិសេសទៅទៀតនឹងលោកម្ចាស់បងដែលជាប្រគ្រូចៅតកាងលោកឃើញទឹកប្រតីរបស់លោកម្ចាស់តានឹងឯងនឹងដែលជាប្រសងចាស់ប្រធាចារ្យមួយអង្គពោពេញទៅដោយគុណធម៌តាមអាត្មាតាំងពីបួសមកស្គាល់លោកម្ចាស់តានឹងមិនដែលប្រព្រឹត្តអាក្រក់ទេញាតិញោមអាចារ្យយូគីនឹងអាចារ្យយូគីនឹងចេះទៅជួយសង្គ្រោះញាតិសពសັດពុតបរិស័ទទាំងអស់ក្នុងភូមិក្នុងឃុំហ្នឹងនឹងបានល្អបំផុតនឹងដែលលោកមានព្រំវិហារធម៌4ហើយដល់ទៅពេលនឿយណាយភេទជាគរាវានឹងវ័យចាស់ជរាបានបួសនឹងបួសហ្នឹងដោយសារទឹកប្រតិយរបស់ម្ចាស់បងចៅតកានឹងឯងលោកមានចិត្តជួយនឹងក្នុងប្រពុតតកាលហ្នឹងរាធៈព្រាមហ្នឹងគឺវ័យចាស់ជរាដោយលោកម្ចាស់តាអញ្ចឹងហើយសូមព្រះអង្គបួសព្រះអង្គមិនអនុញ្ញាតឲ្យបួសដោយនឹកឃើញថាមនុស្សចាស់ជរាទ្រុឌទ្រោមគ្មានណាមើលថែរក្សាអញ្ចឹងបានព្រះសារីបុត្រនិងព្រះសារីបុត្រលោកធានាដូចជាព្រះអង្គម្ចាស់បច្ចោតកាវត្តវិហារបិទមានអញ្ចឹងលោកអះអាងថាទោះបីលោកតាឡំនឹងឯងនឹងអាពាតយ៉ាងណាអាត្មានឹងធានាមើលអាត្មានឹងថែរក្សាអញ្ចឹងអាចបួសបានញាតិញោមក្នុងព្រះវិន័យហ្នឹងគឺព្រះអង្គទ្រង់អនុញ្ញាតឲ្យបួសក្នុងពេលដែលមានអ្នកមើលថែរក្សាអញ្ចឹងសរុបសេចក្តីទៅវិញបច្ច័យទាំងឡាយ4នេះឱកាសពេលនេះនឹងព្រះអង្គសំដែងមានជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យគិលានភេទសច្ចៈបច្ច័យនឹងហេតុអីបានជាបច្ច័យទាំងឡាយ4ព្រះអង្គសំដែងថាអត់បច្ច័យណាមួយសត្វលោកមិនអាចរស់បាននឹងបច្ច័យទាំងឡាយ4នឹងត្រើត្រង់ញឹកញោមត្រើត្រង់ជីវិតរបស់សត្វលោកនឹងដូចជាជ័យវរៈបច្ច័យនឹងចៃវរៈបច្ច័យនឹងគ្រឿងស្លៀកពាក់នឹងខាងញាតញោមជាកុហកនឹងសម្ពុតអាវនឹងកមាស្បៃនឹងដើមបីបិទបាំងនៅអវយវៈនឹងគឺមិនអាចអត់សម្លៀកបំពាក់បានទេរីឯប្រសងមានស្បង់ចៃវរសង្ឃាដីនឹងចំពើសង្ឃាដីស្បង់សពុតងូតដើម្បីបិទបាំងរូបរាងកាយហើយបើកាលណាអត់មានចីវរហ្នឹងអាហ្នឹងគេមិនមែនសំគាល់ថាជាអ្នកកាន់សាសនាទេព្រោះក្នុងពុទ្ធដីកាព្រះអង្គសម្ដែងថាអ្នកកាន់សាសនាហ្នឹងគេឃើញប្រសងហ្នឹងគឺជាសាសនាវត្ថុនឹងសាសនាវត្ថុនឹងសម្គាល់សាសនានឹងដែលឃើញប្រសងនឹងគ្រឿងស្បង់ចីវរនឹងឯងនឹងបានឲ្យឈ្មោះតែប្រសងហើយដោយពួកអាចារ្យញាតិញោមមានអីពិបាកសម្គាល់ថាពួកអាចារ្យនឹងព្រោះអត់មានសម្លៀកបំពាក់កោតសក់អីចឹងទៅនឹងអានឹងអាចារ្យហើយដល់តែសាសនាពុទ្ធនឹងលក្ខណៈដែលព្រះអង្គសម្ដែងថាសាសនាវត្ថុហ្នឹងគឺសម្គាល់ឃើញគោរពបុគ្គលគោរពនៅសាសនាហ្នឹងគឺមានប្រសងមានប្រពុតបដិមាមានប្រពុតរូបមានបច្ចេកដី
និងមានដើមពពោទីព្រឹកនិងសត្វតៃជាសាសនវត្ថុអញ្ចឹងព្រះសង្ឃនឹងត្រូវការចាំបាច់នៅលើចៃវរនឹងខ្លាំងណាស់ញាតិញោមនឹងចៃវរនឹងឲ្យឈ្មោះថាគ្រឿងភ្លៀកពាក់បិទបាំងរូបរាងកាយនឹងគឺចៃវរៈបច្ច័យហើយទី2បណ្ឌបាតបច្ច័យនឹងគ្រឿងបរិភោគនឹងគ្រឿងបរិភោគហ្នឹងគឺសត្វលោកហ្នឹងត្រូវការច្រៀងរាល់ថ្ងៃរាល់ពេលវេលាមួយថ្ងៃ3ពេលពេលព្រឹកថ្ងៃត្រង់ពេលល្ងាចអញ្ចឹងខ្វះពេលណាមួយធ្លាប់ពិសាទៀងដល់តែខ្វះមួយពេលហ្នឹងក្ពះមិនសូវស្រួលទេទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងគឺត្រូវការអាហារហ្នឹងជាប្រចាំថ្ងៃដើម្បីញ៉ាំងជីវតន្ត្រីប្រព្រឹត្តទៅនឹងប្រសងលោកបួសក្នុងសាសនានេះបើអត់មានបណ្ឌបត្តិបច្ច័យនឹងសម្រាប់ចិញ្ចឹមជីវិតទេมันអាចត្រើត្រង់ធัวបានទេញាតិញោមក៏มันអាចធ្វើសិលសមាធិចម្រើនសក្វត្តសមថៈវិបស្សនាកម្មដ្ឋានបានដែរចឹងញាតិញោមត្រូវជ្រាបគ្រប់គ្រប់គ្នាថាអាហារគឺជាការចាំបាច់របស់សត្វណាសពីសត្វតាអាហារតិកាសត្វទាំងឡាយទាំងពួងនឹងមានជីវិតរស់នៅបានគឺអាស្រ័យទៅលើអាហារនិងបណ្ឌបាតបច្ច័យហើយទី3សេនាសនៈបច្ច័យសេនាសនៈបច្ច័យហ្នឹងគឺព្រះអង្គសំដែងទៅលើទីដេកអង្គុយណាទីដេកទីអង្គុយហ្នឹងឲ្យឈ្មោះថាសេនាសនៈហើយក្នុងពេលវេលាឱកាសពេលនេះគឺកូនចៅប្រុសស្រីទាំងអស់បានទិញគ្រឿងសេនាសនៈបច្ច័យនឹងគ្រឿងប្រឡងហ្នឹងក្នុងហ្នឹងមានសេនាសនៈបច្ច័យហើយសេនាសនៈបច្ច័យហ្នឹងព្រះអង្គសំដែងមាន4ញាតិញោមទី1មัญចៈបិថៈសេនាសនៈទី2សន្តតៈសេនាសនៈទី3វិហារៈសេនាសនៈទី4ឱកាសៈសេនាសនៈមัญចៈបិថៈសេនាសនៈហ្នឹងគឺរាប់សេនាសនៈតូចតូចដូចជាកន្ទេលខ្នើយមុងធួយជាដើមហ្នឹងហៅថាមញ្ចបៃថៈសេនាសនៈហើយដល់តពេលសេនាសនៈទី2សន្តតៈសេនាសនៈក្លោះឆាត់ពីដានវាំងណែនដែលញាតញោមតែងតែលំអនឹងមុខប្រតនៈត្រៃមានដេសន្តយានឹងដើម្បីគោរពចំពោះគុណពពុទ្ធគុណពធរគុណប្រសងនឹងលំអរចនាដើម្បីគោរពថ្វាយចំពោះរតនៈនឹងមានពពុទ្ធពធរប្រសងនឹងហៅថាសន្តតៈសេនាសនៈហើយសេនាសនៈទី3វិហារៈសេនាសនៈនឹងវិហារៈសេនាសនៈនឹងគឺរាប់លើសេនាសនៈធំធំនឹងមានព្រះវិហារនឹងដែលជារោងឧបោសថសម្រាប់ប្រសងនឹងលោកធ្វើនៅពិធីកម្មក្នុងសាសនាអមានកុដមានឧបឋានសាលាហោត្រៃនិងសាលាពុទ្ធកសិក្សានឹងគឺរាប់ក្នុងសេនាសនៈទៀននឹងបានន័យថាសេនាសនៈនឹងធំធំដែលប្រសងលោកបានកសាងទុកនៅក្នុងវត្តអារាមនីមួយនីមួយដើម្បីប្រយោជន៍សាសនាហើយមួយទៀតឱកាសសាសនាសនៈ
នឹងលោកយាយលោកតាពុទ្ធបរិស័ទនឹងធ្លាប់ហើយមុននឹងកើតជាវត្តដូចជាវត្តចំបក់បិទមាសវត្តឃ្លាំងមឿងវត្តពុទ្ធសរយើងនឹងមុននឹងកសាងសនាសនៈធំធំនឹងយើងបានកាប់ព្រៃចាក់រដៅថ្លុកដើម្បីឲ្យបានស្អាតនឹងរហូតញឹកញោមខ្លះនឹងជាវដីនឹងប្រគេនប្រសងនឹងជាវដីប្រគេនប្រសងនឹងដើម្បីពង្រីកវត្តឲ្យបានធំធំនឹងគឺលោកសំដៅទៅលើឱកាសសនាសនៈអញ្ចឹងសនាសនៈទាំង4នេះបកូនចៅប្រុសស្រីពុទ្ធបរិស័ទបានធ្វើនឹងបូជាសម្រាប់ប្រសងក្នុងសាសនាហ្នឹងព្រះអង្គសម្ដែងថារមែងតែមានសេចក្តីសុខហ្នឹងយឺនយូរនឹងសុខសតិតាមេធាវីសុខាងសោអធិកាចតិនឹងជនណាមួយដែលមានសេចក្តីប្រាថ្នាចង់បានសេចក្តីសុខដល់ខ្លួនហ្នឹងគាត់បីកសាងសេនាសនៈទានប្រគេនប្រសងនឹងបានសេចក្តីសុខហ្នឹងដល់ខ្លួនហើយហ្នឹងញាតិញោមព្រោះអីសេនាសនៈបច្ច័យនេះព្រះអង្គសម្ដែងថាអានិសង្ឃហ្នឹងមានអាយុកាលវែងជាងគេទាំងអស់នឹងដោយសារកសាងវត្តមួយមួយនឹងព្រះវិហារក្តីសាលាឆាន់ក្តីកុដិក្តីមិនងាយខូចទេញាតិញោមនឹងបច្ចុប្បន្នអន់ខ្លាំងណាស់ក៏ត្រឹមទៅ50ឆ្នាំឡើងទៅដែរព្រោះមិនងាយខូចនឹងអញ្ចឹងបានព្រះអង្គសម្ដែងថាការកសាងសេនាសនៈទីនឹងបានផលានិសង្ឃច្រើនដោយរឿងប្រពន្ធមគ្គមនុស្សអញ្ចឹងញាតិញោមនាងសនន្ទានាងសុចិត្រាហ្នឹងសត្តកោសាងសេនាសនៈទានថ្វាយដល់ព្រះសង្ឃមានព្រះសម្មាសម្ពុទ្ធជាអធិបតីអញ្ចឹងបានញាតិញោមហ្នឹងតែងតែមានសេចក្តីជ្រះថ្លាពេលណាព្រះសង្ឃលោកកោសាងសមិទ្ធិអ្វីមួយក្នុងវត្តតែងតែជ្រះថ្លាដើម្បីចូលជាបច្ច័យនិងកោសាងរួមចំណែកជាមួយនឹងព្រះសង្ឃនិងសេនាសនៈបច្ច័យទី4កលានភេទវចៈបច្ច័យនឹងកលិនភេវចៈបច្ច័យហ្នឹងគឺព្រះអង្គសម្ដែងថាថ្នាំកែរោគនឹងថ្នាំកែរោគកាលណាញាតិញោមឈឺប្រសងអពាធត្រូវតែមានថ្នាំហ្នឹងឯងជាឱសថសម្រាប់ព្យាបាលនឹងដូចជាខាងប្រសងពេលល្ងាចអញ្ចឹងទៅញាតិញោមត្រូវប្រគេនភេវចៈនឹងព្រោះប្រសងពីថ្ងៃត្រង់ដល់រុនរះហ្នឹងអត់នឹងអត់អាហារហ្នឹងយូរណាស់ត្រូវតែមានភេវចៈហ្នឹងប្រគេនលោកនឹងហើយមួយទៀតពេលដែលប្រសងលោកមានអពាធញាតិញោមត្រូវទិញថ្នាំនឹងប្រគេននឹងព្យាបាលមេត្តាបិតាក៏ចឹងដែរពេលដែលមេត្តាបិតានៅមានជីវិតលោកមានអពាធចឹងទៅញាតិញោមគាត់បីព្យាបាលលោកនឹងមើលថែរក្សានឹងនៅក្នុងកិច្ចទាំង3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងភាវេតបកិច្ចនឹងជាកិច្ចកូនចៅប្រុសស្រីគោរពធ្វើពេលដែលមេត្តាបិតានៅមានជីវិតនឹងនៅមានជីវិតហ្នឹងគឺបូជាគោរពដោយយកចិត្តទុកដាក់ចិញ្ចឹមដោយបច្ច័យទាំងឡាយ4ពេលដែលមេត្តាបិតាមានអពាធមើលថែរក្សាឆ្នាំសង្កូវនឹងអញ្ចឹងយើងជាកូនហ្នឹងមិនអាចបំភ្លេចបានទេគោរពចំពោះមេត្តាបិតាអញ្ចឹងបច្ច័យទាំងឡាយ4ហ្នឹងបើមានតចៃវរៈបច្ច័យគ្រឿងស្លៀកពាក់អត់អាហារបណ្ដាបាតក៏មិនអាចធ្វើឲ្យយើងមានជីវិតរស់នៅ
មានអាហារបណ្ឌបាតហើយខ្វះនៅហ្វេណាហ្វណៈបច្ច័យគ្រឿងស្នាក់អាស្រ័យរស់នៅទាំងយប់ទៅថ្ងៃហ្នឹងក៏មិនអាចមានជីវិតរស់នៅមានហ្វេណាហ្វណៈបច្ច័យហើយខ្វះកលានភាពបច្ច័យបច្ច័យពេលដែលខ្លួនមានអាពាធនឹងអត់មានឋានសម្រាប់ព្យាបាលក៏មិនអាចមានជីវិតរស់នៅអញ្ចឹងបច្ច័យទាំងឡាយ4នេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថានឹងជាទីអាស្រ័យរបស់សត្វទីពឹងទាំងយប់ទាំងថ្ងៃមិនអាចខ្វះនៅបច្ច័យណាមួយបានទេបានកូនចៅប្រុសស្រីទាំងអស់រៀបចំធ្វើពិធីបុណ្យបច្ច័យទាំងឡាយ4នេះគោរពជូនចំពោះលោកម្ចាស់តាដែលជាព្រះបិតាជាព្រះជាតាដែលលោកបានចម្រើនបច្ចុប្បន្នច្រើនហើយហើយឲ្យព្រះអង្គមើលឃើញដើម្បីកាត់សម្គាល់ទេវវត្ថុបច្ច័យទាំងឡាយ4នេះប្រគេនព្រះសង្ឃថ្ងៃស្អែកនឹងលោកឃើញលោកមើលឃើញហើយអនុមោទនារីករាយហើយនេះគឺជាសម្បត្តិរបស់លោកញាតិញោមនឹងគឺជាអរិយទ្រព្យជាមរតកសម្រាប់លោកពេលដែលអស់បច្ចុប្បន្នទៅកាត់កំណត់សម្គាល់ទេវវត្ថុទាំងអស់នេះជារបស់លោកនឹងព្រះអង្គសម្ដែងថាកប់ទុកក្នុងផែនដីហ្នឹងឯងកូនចៅហ្នឹងមានទ្រព្យហ្នឹងចេះបែងចែកជា4ហ្នឹងដែរទី4ព្រះអង្គសម្ដែងថាឲ្យចេះកប់ទុកក្នុងផែនដីគឺធ្វើទានទ្រព្យសម្បត្តិហ្នឹងគឺកប់ទុកប៉ុន្តែអត់បាត់ទៅណាទេពេលដែលបដិសន្ធិនឹងកើតក្នុងកំណើតទេពលោកទេវវត្ថុទាំងអស់នេះคล้ายទៅជាសម្បត្តិទឹកនឹងសម្បត្តិទឹកហ្នឹងគឺជាបរិវារញាតិញោមប្រើប្រាស់មិនអស់ទេតកោចទេបដាក្នុងឋានទាំង6ជាន់ហ្នឹងក្លាយទៅជាសម្បត្តិទឹកពេលដែលព្រះអង្គចយុត2ឋានទេពលោកមកកើតក្នុងកំណើតមនុស្សលោកកើតក្នុងត្រកោអភិជនជាអ្នកមានទ្រព្យសម្បត្តិដៃសាបានធ្វើទៀននៅក្នុងពេលដែលមុនស្លាប់នឹងឯងនឹងកំណត់មនុស្សនឹងបានធ្វើទៀនអញ្ចឹងទ្រពទាំងអស់នេះអត់បាត់ទៅណាទេអញ្ចឹងខ្ញុំកណាអាត្មាភាពបានលើកអំពីអត្តន័យបុណ្យបច្ច័យទាំងឡាយ4ដែលកូនចៅទាំងអស់បានធ្វើប្រគេនចំពោះលោកឪពុកនៅក្នុងឱកាសពេលនេះហើយមានការសម្ដែងអត្ថាធិប្បាយលឹះលួសខ្វះខាតចំណុចបច្ច័យណាមួយសូមព្រះមហាថែមេត្តាខន្តីអភ័យទោសហើយមេត្តាជួយបំពេញសូមទានជ្រាបសូមអនុមោទនាអហង្គវចនង្គអនុថេរោញោមមុខដូចជូរដល់អត់មលូទេមើលទៅហ្នឹងអត់មលូអានមុខជូរឥឡូវតើពីញោមបានស្ដាប់មហាថែរាធិតោឯកបណ្ណារាបានបកស្រាយខ្លឹមសារអំពីបុណ្យបច្ច័យ4ហើយញោមចេះឆ្ងល់ហើយហេតុអីបានជាមិនដេញដោលគ្នាព្រោះមីក្រូមានតែ1បើគាត់ណដេញទៅទាញមកបាត់2នាទីដេញទៅទាញមកបាត់2នាទីអញ្ចឹងសួរតាមកសំណួរហ្នឹងរាយទាំងអស់ទៅឥឡូវបុត្រីបុត្រាប្រសាបង្កើតទាំងអស់លោកស្គាល់
អត្តន័យបច្ច័យ4តើបច្ច័យ4ហ្នឹងអាម៉េចហេតុអីបានជាយើងគេទាំងអស់គ្នាហ្នឹងរនឹកបន់អីក្រៅពីបច្ច័យ4ឃើញកិច្ចតនារួចសัตว์នៅក្នុងលោកកសន្នវិសយើងនេះបើមានចៃវរៈអត់បណ្ឌបាតរុះទេມັນខ្ចីនឹងរុះណាហើយបើមានចៃវរៈមានបណ្ឌបាតអត់សេនាសនៈហ្នឹងតរុះទេបើមាន3ខាងដើមហ្នឹងអត់មួយកញ្ចុងកលៀនភេសជ្ជៈទឹកថ្នាំកែរោគរុះទេឥឡូវនេះបត្រីបត្រារួមទាំងសិលៈសមថោជាបច្ចៅអធិការជាបៃតារបស់លោកតាអ៊ូចឡាំយល់ទេញោមសិលៈសមថោជាបៃតារបស់លោកតាអ៊ូចឡាំញោមយល់ទេបើនិយាយអំពីបច្ចុប្បន្នយើងហៅថាលោកតាឡាំជាបៃតារបស់សិលៈសមថោបើនិយាយពីបច្ចៅអវាសមើលការខុសត្រូវក្រុនលងាអត់ឃ្លានមានហូបចប់ជាបបៃតារបស់លោកតាអ៊ូចឡាំឥឡូវនេះឪនឹងក៏មកធ្វើបន់ឲ្យកូនកូនក៏ធ្វើបន់ឲ្យឪហេម៉េចមើលឥឡូវរឿងនឹងវាហ្មេចនៅក្នុងកពីមានទេថាមានហើយបើមាននៅឯណាទៅមើលខ្លួនឯងទៅមិនចឹងឯតាឥឡូវនេះចូលមកដល់បន់មួយទៀតគឺបន់ចម្រើនបជននៅខាងស្ដាំដៃរបស់អាត្មាភាពនេះសាវៈតបបញ្ញោឆេងសាវរិទ្ធប្រធានវិទ្យុភ្នំពេញញោមប្រាសាទនាងខ្មៅក៏មានមេវិទ្យុឥឡូវនេះត្រូវនិមន្តសម្ដែងចម្រើនបជនមើឥឡូវញោមតាធ្វើអីវាច្រើនញោមມັນខ្ចីឆ្លើយឆ្លើយថាម៉េចឥឡូវមើឥឡូវបជនលោកតាអ៊ូចឡាំ89ញោម6ញោម7តាធ្វើម៉េចឲ្យវាច្រើនចម្រើនមានន័យថាឲ្យច្រើនតើច្រើនច្រើនរបៀបម៉េចបើយើងគេទាំងអស់គ្នាហ្នឹងឲ្យតែយល់ឃើញថាម្ដាយចាស់ឪពុកចាស់ជំងឺកាន់តែច្រើនហើទៅសួរអាចារ្យមើលធ្វើម៉េចឲ្យអាយុនឹងវែងអញ្ចឹងឥឡូវនេះរួមទាំងសមថោបុត្រសុភ័ណ្ឌរួមទាំងបុត្រីបុត្រាប្រសាបង្កើតចៅប្រុសចៅស្រីទាំងអស់ហ្នឹងដែលបានធ្វើនៅក្នុងទីនេះហេតុដែលនាំឲ្យកើតមាន2ញោមតិចអត់ដឹងគេធ្វើបន់ចំណជនហេតុបានទី1យល់ឃើញអីបានគេធ្វើចំណបជនតើយើងចម្រើនបជនបដៃចគុណអ៊ូចឡាំនឹង89ទៅដល់289ឬក៏ម៉េចមើឥឡូវមើញាតញោមណាឆ្លើយត្រូវប្រគិនមលូមួយម៉ាត់ជូនមលូញោមឯងមួយម៉ាត់បច្ច្រានម៉េចຕົកប្រគិនចំពោះព្រះប្រធាន
វត្ថុអាត្មាគ្រាន់តែបរិយាយប៉ុណ្ណេះមុនសំដែងចម្រើនបច្ចុប្បន្នតើធ្វើម៉េចឲ្យវាច្រើនតើច្រើនទៅនឹងបានប្រមាណច្រើនពី8 9 9គុត9 1 9 2 9 3 120តើច្រើនដោយរបៀបម៉េចហើយចាំបើវាមិនច្រើនទៅដល់ហ្នឹងយើងគេទាំងអស់គ្នានឹងដឹងថាវាច្រើនដល់ប្រមាណចឹងសូមប្រគេនទៅតាមបតីជ្រះថ្លាបរិយាយយ៉ាងរបៀបម៉េចឲ្យវាបាន289សូមអរតនីនមត្ថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះសរីរកតញ្ញាណវណ្ណៈសុធិរៈព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះវិន័យធរអនុគុណស្រុកបតីនិងជាព្រះចៅអធិការវត្តចំបក់បិទ្ធមាសដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូសៃលៈសមថោបុត្រសុភ័ណ្ឌព្រះវិន័យធរអនុគុណស្រុកនិងជាព្រះចៅអធិការវត្តពិហិបិទ្ធមាសនិងជាអគ្គនាយកនៃពុទ្ធកបឋមសិក្សាវត្តវិហិបិទ្ធមាសដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់គ្រូរាធិតោឯកវណ្ណរាព្រះចៅអធិការវត្តវិហារត្រាញ់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំលោកម្ចាស់តាគ្រប់គ្រប់ព្រះអង្គព្រះមហាថេរៈព្រះនុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងរោងបុណ្យនាវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរលោកម្ចាស់គណៈកម្មការគ្រប់រូបដែលជាអ្នកដឹកនាំនៅពិធីបុណ្យនេះដោយសេចក្តីរាប់អាននិងសូមធ្វើសមានភាពប្របអានចំពោះញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃផ្ដាំបុណ្យគ្រប់រូបក៏ដោយជាសូមចម្រើនពរលោកយាយលោកតាឧបាសកឧបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកកំពីទីចិត្តទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបុណ្យបច្ច័យ4និងចម្រើនបច្ចុប្បន្ននាវេលាគ្រានេះគ្រប់គ្នាចឹងដោយនៅក្នុងវេលាគ្រានេះគឺញាតិញោមបានស្ដាប់ហើយនៅព្រះធម៌ទេសនា
ដែលសម្ដែងរហូតទៅដល់ក្រែ3ឯណោះឥឡូវនេះទំបានក្រែ1ទេគឺព្រះអង្គរាធិតោឯកវណ្ណរាព្រះចារិកាវត្តវិហារត្រាញ់ចឹងទើបតែចាប់ផ្ដើមសម្ដែងធម៌ចាប់ក្រែទី1កលេចទៅមើលលោកយាយលោកតាញាតញោមនឹងកាន់តែងើបម្ដងមួយម្ដងមួយជាបណ្ដាហើយបើមិននៅប្រឡោះនេះឥឡូវបាត់មួយនៅប្រឡោះនោះបាត់3បើប្រឡោះខាងនោះបាត់1ខាងនេះបាត់2បើអញ្ចឹងកលេចមើលដែរញាតញោមមិនមែនចេះតែសំដែងសំដែងចេះតែឡើងលើក្រែហ្នឹងអត់មើលអីទេសម្លឹងមើលញាតញោមអញ្ចឹងគឺងើបចង់អស់ហើយហើយចោះតម្រាំដល់ព្រះមហាថេរៈព្រះអង្គគ្រូចារិកាវត្តចំបក់បិទមាសលោកសំដែងម្ដងប្រហែលជាចង់អស់ញាតញោមហើយបើប៉ុន្តែបើអស់ហ្នឹងក៏មិនអីដែរណាញាតិញោមព្រោះព្រះអង្គគ្រូឆាន់ស្លាយឆាន់មលូហ្នឹងក៏អស់ដែរអត់មានទុកឲ្យញាតិញោមអីមកតបោអីទេអាងតែខ្លួនឯងនឹងប្រកែឆាន់ពោមផ្លប់ផ្លប់បើខ្វះខាតហ្នឹងទីហោហ្នឹងទៅទៀតចឹងបានប្រភពនឹងវាសំជាមួយនឹងមលូស្លាញោមបើសំគ្នាណាស់ហើយខ្ញុំកណាអាត្មាភាពនឹងតាមពិតទៅរៀងផិតភ័យញ័រញ័រតាំងពីវត្តមកម្លេះព្រោះនឹកឃើញថាសំដែងពធទេសនាក្រែ3មិនងាយទេណាញាតញោមបើបើធ្វើជាអ្នកសួរអានឹងកលោក្រនបើបន្តិចក៏ប៉ុន្តែបើធ្វើជាអ្នកឆ្លើយអានឹងគឺយ៉ាំបន្តិចហើយចឹងបានចេះតបុកពោះចេះតភ័យចេះតញីចេះតញ័រក៏ប៉ុន្តែញ័រនេះមិនមែនញ័រអីទេគឺញ័រចង់ចង់នឹងចង់អីគឺចង់ទេសនាណាញាតិញោមបើឯមួយណាខ្ញុំគណាឲ្យសំដែងពធក្រោយនឹងវាសំទៅហើយព្រោះខ្ញុំគណានេះញាតិញោមដឹងហើយទាំង3ព្រះអង្គមានតែអាត្មាទេរៀងក្មេងជាងគេបច្ចុប្បន្ននឹងក៏ក្មេងជាងគេវោសានឹងក៏ខ្ចីក៏ប៉ុន្តែខ្ចីតែវសាខ្ចីតែអាយុទេប៉ិនបើមៀតហើយកពស់មិនឲ្យចាញ់ទេណាញាតិញោមទៅតាមពិតទៅសំតាអាត្មានេះធ្វើធំទេបើព្រោះមៀតនឹងក៏វាធំខ្ពស់នឹងក៏វាខ្ពស់សាច់នឹងក៏វាសមុខនឹងក៏ទៅវាស្អាតទៅទៀតស្អាតទេស្អាតទេមិនស្អាតនឹងឈប់ទេឥឡូវណា